ចាជម្រាបសួរបងប្អូនទាំងអស់គ្នាចាសម្រាប់បងប្អូនទាំងអស់គ្នាណាដែលកំពុងសិក្សាក្បួនកាត់សម្រាប់បងពាក់ចានារីមួយក្បាលដែលមានតម្លៃ100ដុល្លារថ្ងៃនេះនៅហាងនារីខ្មែរកាដេគឺជាមានប្រូម៉ូសិនពិសេសជូនបងប្អូនទាំងអស់គ្នាបញ្ចុះតម្លៃចាបញ្ចុះតម្លៃចំនួន 20% នៅសល់ 80% បងប្អូនណាចាអញ្ចឹងមកនេះដល់តម្លៃ100ដុល្លារនៅសល់ 80 ដុល្លារហ្វ្រីវីដេអូបរិញ្ញានៅក្នុងក្រុមបន្ថែមចាសម្រាប់បងប្អូនទាំងអស់គ្នាណាដែលចាចង់បានសិក្សាក្បួនកាត់សម្លៀកបំពាក់នារីចាទាំងអស់នេះគឺមាន100ម៉ូដនៅបងប្អូនណាចាក្បួនកាត់សម្ពុះមាន30ម៉ូដជាងក្បួនកាត់អាវមាន60ម៉ូដជាងបងប្អូនទាំងអស់គ្នាចានៅក្នុងសិក្សាក្បួននេះដែរបងប្អូនទាំងអស់គ្នាគឺនៅហាងនារីខ្មែរកាដេគឺយើងបង្រៀនសិស្សជារៀងរាល់ថ្ងៃក៏ដូចជាចែកចាយជូនបងប្អូនទាំងអស់គ្នាដែលចង់យកសិក្សាទៅចាសិក្សាបន្ថែមណាបងប្អូនណាចាវគ្គថ្មីគឺមានថែមចាវីដេអូនៅក្នុងក្រុមបំផែនរៀនមួយចេះតែម្ដងបងប្អូនទាំងអស់គ្នាណាចាហើយជាពិសេសគឺយើងបញ្ចុះតម្លៃ 20% នៅសល់ 80% នៅសល់តម្លៃ 80 ដុល្លារអញ្ចឹងបងប្អូនទាំងអស់គ្នាចំណាយតែ 80 ដុល្លារនឹងទទួលបានសិក្សាមួយក្បាលនិងវីដេអូនៅក្នុងក្រុមបំផែនបងប្អូនណាចាបង្រៀនដោយនាងខ្ញុំផ្ទាល់បងប្អូនទាំងអស់គ្នាចាក៏សូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការកំងស្ពើក្បួនកាត់សម្លៀកបំពាក់ចានារីរហូតមកបងប្អូនណាចាហើយយើងនៅមានមួយទៀតបងប្អូនទាំងអស់គ្នាចាគឺយើងមាននៅសិក្សាក្បួនកាត់សម្លៀកបំពាក់បរោះណាបងប្អូនណាចានេះគឺជាសិក្សាក្បួនកាត់បរោះសិក្សាក្បួនកាត់បរោះមាន34ម៉ូត84តំប៉ុកក្បួនកាត់សិតណាបងប្អូនណាចានៅក្នុងសិក្សានេះដែរណាបងប្អូនណាចាគឺក្បួនកាត់មាន30ម៉ូតជាងចាបងប្អូនទាំងអស់គ្នាចំពោះការកំងសិក្សាក្បួនកាត់សម្លៀកបំពាក់បរោះមួយក្បាលនេះគឺមានថែវីដេអូនៅក្នុងក្រុមបន្ថែមដែរបងប្អូនណាព្រានតំប៉ុកទាំងកាត់ទាំងនេះនៅក្នុងក្រុមបន្ថែមចាចំពោះការកំងសិក្សាក្បួនកាត់បរោះថ្ងៃនេះគឺយើងមានបញ្ចុះតម្លៃជូនបងប្អូនទាំងអស់គ្នាចាសអតម្លៃពេញគឺចំនួន60ដុល្លារចាបញ្ចុះនៅសល់ត្រឹមតែចា55ដុល្លារចុះ5ដុល្លារកំងថ្ងៃនេះហ្វ្រីវីដេអូបន្ថែមបងប្អូនណាចានេះគឺជាឱកាសល្អសម្រាប់បងប្អូនទាំងអស់គ្នាចាយូរៗគឺមានបអប្រូម៉ូសិនជូនបងប្អូនទាំងអស់គ្នាម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាជាចុងក្រោយគឺសូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែកំងសិក្សាក្បួនកាត់បរោះនៅនារីបច្ចៈជួយបងប្អូនទាំងអស់គ្នាថាចំពោះការកំងសិក្សាបរោះបងប្អូនទាំងអស់គ្នានៅក្រៅស្រុកឬនៅក្នុងស្រុកក៏អាចផ្ញើជូនបានដែរណាចា25ខែក្រុងក្រៅស្រុកក៏អាចផ្ញើជូនបងប្អូនទាំងអស់គ្នាបានចំពោះការដែលបងប្អូនទាំងអស់គ្នាកំងនៅភ្នំពេញគឺដឹកដល់កន្លែងបងប្អូនទាំងអស់គ្នាតែម្ដងណាបងប្អូនចាអរគុណសម្រាប់បងប្អូនទាំងអស់គ្នាចាអរគុណ